ដែលបងប្អូនអរគ្នានៅសហរដ្ឋអាមេរិកហើយនេះដើមផ្លែត្រឡប់អឺនិយាយទៅដើមផ្លែត្រឡប់ហ្នឹងមកសម្រាប់ប្រជាជននៅប្រទេសអាមេរិកមិនថាខ្មែរយើងនៅប្រទេសអាមេរិកគឺធម្មតាទេឃើញស្មអស់ហើយប៉ុន្តែគ្រាន់ថាចង់បង្ហាញពីផ្លែត្រឡប់ដែលអឺនៅស្រុកនេះនិយាយទៅផ្លែច្រើនក៏ចោលគឺអត់មានសូវមានណាគេវិវល់ចង់ញ៉ាំទេប៉ុន្តែចង់បង្ហាញទៅប្រជាជនខ្មែរយើងដែលឃើញផ្លែនេះគាត់ជិះគិតថាអឺគួរចង់ញ៉ាំមែនតើព្រោះអីការខ្ញុំនៅស្រុកខ្មែរក៏ខ្ញុំមានអារម្មណ៍ថាខ្ញុំចូលចិត្តផ្លែត្រឡប់ខ្លាំងហើយឃើញអញ្ចឹងអីមានអារម្មណ៍ថាខ្វះក៏ប៉ុន្តែបើសិនជានៅស្រុកនេះគឺធម្មតាសម្រាប់គេទេព្រោះតែថានៅផ្ទះអ្នកណាភិកច្រើនក៏មានផ្លែត្រឡប់ដែរហើយមានជួនកាជ្រូកចោលហើយជួនកាសັດស៊ីអត់មានអ្នកបេះផងអញ្ចឹងណាតែសម្រាប់នៅនេះអឺសម្រាប់ប្រជាជនខ្មែរយើងគឺដែលអត់មានដើមហ្នឹងណាគិតថាវាអស់ចាតែនេះវានៅខៀវវាអត់ទាន់ផ្លែលឿងឯងវានៅខៀវឡើយវាអត់ទាន់បានអឺវានៅចាស់តែខ្ញុំចូលចិត្តពណ៌ខ្ញុំចូលចិត្តនៅខៀវអញ្ចឹងពេលតុំខ្ញុំអត់ធ្វើចូលចិត្តទេខ្ញុំចូលចិត្តញ៉ាំអញ្ចឹងឆ្ងាញ់អូខេមានអីច្រើនទេគ្រាន់តែចង់បង្ហាញនៅស្រុកនេះវាមានផ្លែអញ្ចឹងណា